ទេសនិកជនជាទីមេត្រីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2021 នេះបានបង្ហោះសារអបអរសាទរខួប 5 ឆ្នាំនៃការដាក់បញ្ចូលចាប៉ីដងវែងក្នុងបញ្ជីបេតិកភណ្ឌពិភពលោកជាមួយគ្នានេះសម្តេចតេជោហ៊ុនសែនក៏បានអំពាវនាវដល់កូនខ្មែរគ្រប់រូបត្រូវចេះស្រឡាញ់ថែរក្សាការពារនៅសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃរបស់ជាតិនិងពិភពលោកទាំងមូល សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2021បានបង្ហោះសារអបអរសាទរខួប 5 ឆ្នាំនៃការដាក់បញ្ចូលចាប៉ីដងវែងទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការយូណេស្កូនៅថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2016 សាមសិបវិច្ឆិកា 2006លើសពីនេះសម្តេចតេជោហ៊ុនសែនក៏បានអំពាវនាវដល់កូនខ្មែរគ្រប់រូបត្រូវចេះស្រឡាញ់ថែរក្សា ការពារនៅសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃរបស់ជាតិនិងពិភពលោកទាំងមូលសម្តេចតេជោហ៊ុនសែនបានបង្ហោះសារទាំងស្រុងនៅក្នុង Facebook យ៉ាងដូចនេះថាអបអរសាទរខួប 5 ឆ្នាំនៃការដាក់បញ្ចូលចាប៉ីដងវែងនៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO 30 វិច្ឆិកា 2016 30 វិច្ឆិកា 2021កាលពី5 ឆ្នាំមុននៅក្នុងទីក្រុងអាឌីសអាបាបានៃប្រទេសអេស្យូពីចាប៉ីដងវែងគឺជាសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃមិនអាចកាត់ថ្លៃបានរបស់ព្រះរាជាណាចក្រកម្ពុជាតែមួយគត់ ដែលបានថែរក្សាអរិយាពេទ្យដ៏យូរលង់ណាស់មកហើយហើយត្រូវបានចុះបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO សូមកូនខ្មែរគ្រប់រូបត្រូវចេះស្រឡាញ់និងចូលរួមថែរក្សាការពារនៅសម្បត្តិបេតិកភណ្ឌដ៏មានតម្លៃរបស់ជាតិនិងពិភពលោកទាំងមូល គួរបញ្ជាក់ផងដែរថាសម្បត្តិបេតិកភណ្ឌពិភពលោកខ្មែរទាំង8ដែលត្រូវបានចុះបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោករួមមានតំបន់អង្គរសម្បត្តិបេតិកភណ្ឌពិភពលោកចុះថ្ងៃទី 14 ខែធ្នូឆ្នាំ 1906កៅសិបពីររបាំព្រះរាជទ្រព្យសម្បត្តិបេតិកភណ្ឌអវបត្តិអរូបីនៃមនុស្សជាតិចុះបញ្ជីនៅថ្ងៃទី 7 ខែវិច្ឆិកាឆ្នាំ 2003 ប្រាសាទព្រះវិហារសម្បត្តិបេតិកភណ្ឌពិភពលោក ចុះថ្ងៃទី 7 ខែកក្កដាឆ្នាំ 2007លក្ខោនស្រមោលស្បែកធំសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិចុះបញ្ជីនៅថ្ងៃទី 26 ខែវិច្ឆិកាឆ្នាំ 2015ចាប៉ីដងវែងសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីត្រូវការសង្គ្រោះបន្ទាន់ចុះថ្ងៃទី 30 ខែវិច្ឆិកាឆ្នាំ 2016តំបន់ប្រាសាទសំបូរព្រៃគុកសម្បត្តិបេតិកភណ្ឌពិភពលោកចុះបញ្ជីនៅថ្ងៃទី 8 ខែកក្កដាឆ្នាំ 2017លក្ខោនខោលវត្តស្វាយអណ្ដែ
ើសពីអាហារ